សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកនៅមុខម្ហូបឆាខ្ញីថ្លើមជ្រូកគ្រឿងផ្សំមានថ្លើមជ្រូកខ្ញីដើមខ្ទឹមខ្ទឹមសស្ករសអំបិលប៊ីចេងរ៉ូឌីនិងប្រេងឆាដំបូងយើងហាន់ថ្លើមជ្រូកជាបន្ទះស្ដើងតូចខ្ញីយើងហាន់ល្អិតស្លឹកខ្ទឹមកាត់កង់ខ្ទឹមសយើងយកទៅចិញ្ច្រាំយើងដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលបន្ទាប់មកដាក់ខ្ទឹមសយើងឆាខ្ទឹមសឲ្យក្រហមល្អពេលខ្ទឹមសក្រហមហើយយើងចាប់ផ្ដើមដាក់ថ្លើមជ្រូកចូលយើងឆាថ្លើមជ្រូកបន្តិចបន្ទាប់មកចាប់ផ្ដើមដាក់គ្រឿងស្ករសអំបិលប៊ីចេងរ៉ូឌីចូលយើងឆាចូលគ្នាត្រឡប់ចុះឡើងឲ្យថ្លើមជ្រូកយើងឆ្អិនល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ខ្ញីចូលយើងឆាត្រឡប់ខ្ញីជាមួយនឹងថ្លើមជ្រូករបស់យើងឲ្យចូលជាតិគ្នាបានល្អបន្ទាប់ពីឆាត្រឡប់ចុះឡើងឲ្យថ្លើមជ្រូកនិងខ្ញីឆ្អិនរួចហើយយើងចាប់ផ្ដើមដាក់គល់ខ្ទឹមចូលបន្ទាប់មកទៀតយើងដាក់ស្លឹកខ្ទឹមចូលចាឆាត្រឡប់ចុះឡើងជាការស្រេចមុខម្ហូបឆាខ្ញីថ្លើមជ្រូកបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ